ប្រជាពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីបានចេញមុខបាតកម្មជំទាស់គម្រោង CLV ជាថ្មីទៀតដោយទាមទារឲ្យដោះលែងអ្នកជាប់ឃុំនិងឲ្យរដ្ឋសភាអនុម័តជាផ្លូវការលុបចោលគម្រោងនេះជាស្ថាពរដោយបញ្ជាក់ថាការប្រកាសដកខ្លួនរបស់លោកហ៊ុនសែនគឺជាល្បែងបន្លំភ្នែកពលរដ្ឋដែលស្រឡាញ់ជាតិទឹកដីបាតកម្មនេះធ្វើឡើងនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024នេះនៅរដ្ឋធានីកង់បេរ៉ានៅប្រទេសអូស្ត្រាលីហើយអ្នកចូលរួមបាតកម្មក៏បានបន្តលើកបដាដើរហែកក្បួនទៅកាន់ស្ថានទូតកម្ពុជាប្រចាំនៅប្រទេសអូស្ត្រាលីផងដែរអ្នកចូលរួមបាតកម្មបាននិយាយថាការប្រកាសដកខ្លួនរបស់លោកហ៊ុនសែនពីគម្រោង CLV កន្លងទៅនេះគ្រាន់តែជាយុទ្ធសាស្ត្របន្លំភ្នែកពលរដ្ឋតែប៉ុណ្ណោះដោយពួកគេបានទាមទារឲ្យរដ្ឋសភាជាតិលុបចោលគម្រោងនេះជាផ្លូវការបាន CLV ដកហើយហេតុអ្វីក៏យើងធ្វើបាតកម្មពាក្យដែលថាដកគឺដកដើម្បីសម្រួលទៅជាប្រជាជនទេបើការប៉ិតហ្នឹងมันមានដកទេបើអ្វីដែលឆ្លងកាត់សភាដកវិញក៏ត្រូវឆ្លងកាត់សភាការចុះហត្ថលេខា3ប្រទេសដកក៏ត្រូវមាន3ប្រទេសដែរបងប្អូនទាំងអស់គ្នាយល់ព្រមទេសូមជួយចាស់ដៃមួយហើយអ្វីដូចជាដីសម្បត្តិដែលដកឲ្យវៀតណាមមកជួយមកធ្វើការនៅក្នុងកម្ពុជាអត់មានឲ្យទៅបងប្អូនយើងវិញទេដូច្នេះបើដកពិតប្រាកដដីសម្បត្តិត្រូវតែលុបមកវិញជាមួយគ្នានេះអ្នកចូលរួមធ្វើបាតកម្មម្នាក់ទៀតលោកលឹមសាមេតបានថ្លែងពីមហិច្ឆតាវៀតណាមក្នុងការលេបយកទឹកដីកម្ពុជាយួនហូជីមិញនៅតែមានផែនការចិញ្ចឹមចិត្តដាក់បញ្ចូលប្រទេសកម្ពុជាយើងទៅក្នុងសហព័ន្ធឥណ្ឌូចិនដែលមានយួនជាបងភូមិជាមួយគ្នានេះយួនក៏នៅមានផែនការវៀតណាមមុខពាណិជ្ជកម្មនិងយុទ្ធសាស្ត្រប្រឡាយពូជសាសន៍ខ្មែរដោយមិនឲ្យឈាមខ្មែរប្រឡាក់បាត់ដល់យួនបានសេចក្តីថាយួនធ្វើឲ្យខ្មែរច្របូកច្របល់បែកបាក់គ្នាហើយធួគ្នាកាប់សម្លាប់គ្នាឯងរហូតទាល់តែខ្មែរវិនាសសាបសូន្យផុតពូជជាស្ថាពរគឺជាធម៌សំណាងធម៌ណាស់ដែលខ្មែរយើងជាច្រើនយល់ដឹងហើយចងចាំនៅផែនការខ្មែរក៏ខ្វក់របស់ហើយយើងនាំគ្នាទប់ស្កាត់នៅគ្រប់ទាំងមជ្ឈបាយដែលយើងអាចធ្វើបានក្នុងពេលបាតកម្មនោះអ្នកចូលរួមក៏បានលើកបដាផ្ញើសារឲ្យមានដឹកនាំកម្ពុជាងាកទៅស្ដារប្រជាធិបតេយ្យបញ្ឈប់ការរំលោភសិទ្ធិមនុស្សនិងរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ជាដើមក្រុមបាតកោក៏បានស្រែកទាមទារឲ្យដោះលែងសកម្មជនសង្គមអ្នកនយោបាយរួមទាំងដោះលែងសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យមានសេរីភាពឡើងវិញផងដែរវីឌីបានព្យាយាមតាក់ទងអ្នកនាំពាក្យរដ្ឋសភាលោកលេងពេងឡុងនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024នេះដើម្បីសុំការបំភ្លឺពីការទៀមទីឲ្យរដ្ឋសភាអនុម័តលុបចោលគម្រោង CLV ក៏ប៉ុន្តែគ្មានការឆ្លើយតបនៅថ្ងៃទី30ខែកញ្ញានេះគណៈបកជំនាន់ថ្មីក៏បានចេញសេចក្តីថ្លែងការណ៍មួយដោយស្នើឲ្យនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតដោះលែងសកម្មជនកិច្ចព្រមព្រៀងទីក្រុងប៉ារីស4រូបរួមមានលោកស្រុនស្រូនកញ្ញាផឹងសោភាលោកចក់ប៉ានមូនីនិងលោកសានសិតដែលកំពុងជាប់ឃុំក្រោយបញ្ចេញមតិពាក់ព័ន្ធគម្រោង CLV គណៈបកក្រៅរដ្ឋាភិបាលមួយនេះចាត់ទុកថាសកម្មភាពពួកគេដែលបាននិយាយអំពីគម្រោង CLV កន្លងទៅគឺគ្រាន់តែជាការបង្ហាញការព្រួយបារម្ភខ្លាចបាត់បង់ទឹកដីនៅពេលអនាគតតែប៉ុណ្ណោះបើតាមគណៈបកជំនាន់ថ្មីសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែងតែពន្យល់ពីខ្លឹមសាររដ្ឋធម្មនុញ្ញឲ្យពលរដ្ឋយល់ដឹងពីសិទ្ធិសេរីភាពនិងកាតព្វកិច្ចរបស់រដ្ឋាភិបាលនិងតែងតែបង្រៀនពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជារៀងរាល់ថ្ងៃដើម្បីអប់រំនិងពន្យល់ដល់យុវជននិងពលរដ្ឋទូទៅឲ្យយល់ដឹងអំពីសិទ្ធិនិងច្បាប់ជាតិព្រមទាំងច្បាប់អន្តរជាតិជាដើម
បន្ថែមលើនេះអ្នកនាំពាក្យគណៈបកជំនាន់ថ្មីលោកនួនសុភ័ក្របានប្រាប់វាឌីថារដ្ឋាភិបាលគួរដោះលែងពួកគេឲ្យមានសេរីភាពដើម្បីផ្តល់ឱកាសឲ្យពួកគេចូលរួមបម្រើផលប្រយោជន៍ជាតិឡើងវិញនិងជាផ្នែកមួយជំរុញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាផងដែរពលរដ្ឋជាច្រើនលោកបានយល់បានដឹងផ្នែកច្បាប់ផ្នែកអីតាមរយៈការផ្សព្វផ្សាយពួកគាត់ហើយដោយសារជាគំរូភាពមួយដែរសង្គមលទ្ធិជាតិតៃអាស្រ័យទៅលើការយល់ដឹងរបស់ប្រជាពលរដ្ឋណាពលរដ្ឋមានការយល់ដឹងច្រើនផ្នែកច្បាប់យល់ដឹងផ្នែកកិច្ចការសង្គមនយោបាយឲ្យច្រើនដំណើរការលទ្ធិប្រជាធិបតេយ្យគឺល្អអញ្ចឹងចំណុចនេះហើយដែលគណៈបច្ចុប្បន្នថ្មីចង់ស្នើសុំក៏ដូចជាឲ្យរដ្ឋាភិបាលការគិតគូរឡើងវិញអំពីបញ្ហាលោកស្រុនស្រូនព្រោះអីកិច្ចប្រឹងប្រែង CLV ហ្នឹងក៏លោកបានដកខ្លួនហើយអ្វីដែលពាក់ព័ន្ធជាមួយលោកគឺតែខាង CLV ដែលលោកឡើងពីទស្សនៈរបស់គាត់ពីផលប៉ះពាល់ទៅអនាគតសម្រាប់កូនចៅជំនាន់ក្រោយទេអញ្ចឹងលោកផ្ទាល់ក៏គិតពីផលប្រយោជន៍ជាតិអញ្ចឹងការស្រឡាញ់ជាតិយើងមានការស្រឡាញ់ដូចគ្នាតែដោយសារគម្រោងនឹងត្រូវលុបហើយគួរតែមានការលើកលែងសម្រាប់បច្ចុប្បន្នថ្មីយកឃើញបែបនេះផ្អែកលើរបាយការណ៍របស់អង្គការ Liga do បានឲ្យដឹងថាចាប់តាំងពីខែកក្កដាឆ្នាំ2024មកមនុស្សជាង100នាក់ត្រូវបានចាប់ខ្លួនក្នុងនោះជាង60នាក់ត្រូវបានជាប់ឃុំក្នុងពន្ធនាគារក្រោយរិះគន់គម្រោងអភិវឌ្ឍតំបន់ត្រីកោន CLV ប្រធានគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនបានប្រកាសដកខ្លួនចេញពីគម្រោង CLV នេះកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024ក្រោយរងការរិះគន់ជាបន្តបន្ទាប់ពីប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអាតបានសរសេរនៅលើ Facebook របស់លោកថាលោកហ៊ុនសែនប្រកាសដកខ្លួនពី CLV នេះគឺមាននៅលើក្រដាស់តែប៉ុណ្ណោះក៏ប៉ុន្តែផែនការមេនិងគម្រោងអភិវឌ្ឍន៍ទាំងអស់ក្រោមឆ័ត្រ CLV គឺរក្សាទុកដដែលប្រធានព្រឹទ្ធសភាលោកហ៊ុនសែនបាននិយាយក្នុងពេលថ្មីថ្មីនេះថារដ្ឋាភិបាលនឹងមិនដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនវៀតណាមនោះទេបើដកហូតដីសម្បត្តិសេដ្ឋកិច្ចទាំងនោះគឺត្រូវសងលុយរាប់ពាន់លានដុល្លារទៅក្រុមហ៊ុនវៀតណាមយ៉ាងណាក្តីលោកអ៊ុំសំអាងដែលសកម្មឃ្លាំមើលបញ្ហាព្រំដែនបានដាក់ក្តីព្រួយបារម្ភថាដីសម្បត្តិសេដ្ឋកិច្ចឲ្យយោធាវៀតណាមនិងក្រុមហ៊ុនវៀតណាមជាង24ម៉ឺនហិកតាក្នុងតំបន់ត្រីកោន CLV នោះគឺជាហានិភ័យនៃការបាត់បង់ខេត្តទាំង4ទៅកាន់វៀតណាមនាពេលអនាគតព្រោះថាដីសម្បត្តិទាំងនោះគឺជាលំហូរចូលនៃជនអន្តោប្រវេសន៍វៀតណាមរាប់ម៉ឺននាក់មករស់នៅនិងធ្វើជាកម្មករលើដីសម្បត្តិសេដ្ឋកិច្ចទាំងនោះលោកអ៊ុំសំអាងសង្កត់ធ្ងន់ថាការដកខ្លួនពី CLV ប៉ុន្តែមិនលុបចោលគម្រោងអភិវឌ្ឍន៍ទាំងអស់ក្រោមឆាត CLV នេះប្រៀបដូចជាមិនបានដកខ្លួនពី CLV ដែរខ្ញុំសែនសច្ចៈ VOD